Rương Preh Niang Tep Macha Kal pi preh niei mien rich vieng phka thmo robos sdaich macha muoy neu ae ban samot sdaich macha ni mien prech bot trei vei khmeing chumnuon 7 ang sot tae sros sat puok ke teang ok khnie chol chat hal tuk leing rieng rol thngai phlai tae preh niang pau mien rup samroh sroh 5 prai chieng ke trong taeng tae angkuy tramong tramoy tae mne ai Nuh kư chia preh niang tep macha toj Preh niang Mien preh chun kum rup dap pramui preh vasa tau hai Thangai ni Chia preh te ka mui do som khan na Dal preh chia rih tiang mul Nay anna chak samot tang oh Ba na rut rih mo chun po Thangai khu kum nat aro bo trung Khanong oka nay pi thi do a thak a thom ni Trai seh tuk mien sam leng doi plom trai Ban chap nam thlai san tana katha Mui yang veng dam bai chi kat di yuh Chumpuh maha ti vien ni Nek leng pin Dal chi sa la pak ko do lop bai Ko ban mo kum do bat pleng phong da Chum nai sa nai sa mot vinh Mien puk muat po so Pek mo kot doi pre atit Cho kan ri chi khan muk bai Pel chap san tara katha piti bon ka ban chap dam Som ba sam bo krum lang Nih kư bang chia robo pra hari chia Ban tuap mok Bon bong robo tip macha toj ka chap dam ba sam bo krum Da thom nih Pan tai pra niang toj Pum man sa that nok nong sam bo krum no te Pra ka rona trung mien pra te kreo kraut chia klang Nang tep macha toj kư chia srei ropal ropoj dai thvue avay tam tae tumneung chat robos trung nuk khoeng pel mien pithi chup lieng rue pithi bon phseing thvue oy trung mien ka ap sok chea khlang pel na dai trung aich kech vieh ban trung taeng tae rut tau angkuy srama sramai no lue dom thmo chea muoy nung trei kom phlok kom phlai muoy Trong sắp bay nâng ca tu sân na Tí phnô nìa vía đã lịch nâu bàn sở mọt na Prô nâu tì nô Trong cơn và thọ phái phái Cụp bạp giang mô bì bì phục lô kháng lỡ Đã trong mình thọp sqoal Prả niang tếp mạch cha miên prả tây rộng phớp Sơ tay vùng bên sma rạc đầy Chùm phục bì phục đo chùm lại tầng nế Thằng ngày nế Trong bàn khơn tua xâm nol nìa vía mũi Trong ban pinit mơ đọp sra Vàn ta Sbai chương để trong bụng đăng thả Kê pra rô bếp nà phong nô Pra niang chỗ pra tây nâng bật thọ tầng nô nà Rô hô toal ta pra niang plech o Nô khá đây cùng vòl tầng buông Nô khá nông có pa chạc mũi Để ban đất chê du nà mộc hài Pra niang ban chung ngục pinit mơ khơi xò mũi Thơ ông pi pra Đời xa phụ phụ sát nó khăn nông xa mốt phụng thân lọp miền kèo chàn slạp bìa bà nó Bên nhàng xua khuôn anh thả Ta rộ bỏ nế kê bà giang đôi mạng đách Trong miền mất bình nhạc chia bạ xây để rốt nơi lực có Bạ xây nó bất chết đăng nơi cổ bật thọ tăng ọ nây bì phục kháng lửa Cứ chế ai cả tế rộ bỏ bìa hài Bên bạ xây bàn khơi xòm nụp liếm Bìa bàn đi dây đưa ách nhu nhu thả Vìa cư chia krak sạch sọ nà niang srei Hai vía Cả dũa xòm nuh mộ sạch sọ rô bọ vía Nâu sọc sọc Trông cà luân mọt thà bột thù ơi Prea tất chất ọ sạch đông cụt tàu hai Chốc bì thi khu cùm nát rạ bọc nhóm nuh Ta kịch dàng ná Prea niang ko prea nhập mũi tàu khăn nông tật sạch mọt chia bần toàn Pel praniang mo do rich vieng pra bai da khnyal che khlang cho aing rut te nou khnong kue hie robo aing phliem teu lingit ni bai da man chong khoeng mok aing te jeung nom khnie tveu pithi bon ni man bach mien aing ko ban dae pel macha toj chol mo dol khnong kue hie veng
ព្រះនាងមានកង្វល់ជាខ្លាំងប៉ុន្តែនៅពេលដែលទ្រង់បើកព្រះនេត្រសម្លឹងមើលអ្វីៗដែលនៅជុំវិញខ្លួនហាក់មានអារម្មណ៍ភ្លឺថ្លាសប្បាយរីករាយក្រៃពេកពីព្រោះទីនេះហើយដែលទ្រង់បានថែរក្សាទុកនៅវត្ថុដ៏ចម្លែកដែលបានរកឃើញពីសំណល់នាវាវាជាកូនប្រអប់តូចៗកូនធោចាស់ៗសិភើកំណត់ហេតុផ្សេងៗ ទាំងគំនូរល្អល្អនិងវត្ថុបុរាណជាច្រើនទៀតការណាត្រង់សម្លឹងមើលរបស់អស់ទាំងនេះធ្វើឲ្យត្រង់យល់បានខ្លះខ្លះអំពីពិភពខាងលើភ្លាមនោះស្រាប់តែមានព្រឹត្តិការណ៍មួយបានកើតមានឡើងគឺមានតួនាវាដ៏ធំអស្ចារ្យបានអណ្ដែតរត់សាត់ចំពីលើព្រះនាង ទោះបីដឹងថានឹងត្រូវទទួលទណ្ឌកម្មពីព្រះបិតាយ៉ាងណាក៏ដោយក៏ព្រះនាងបានតាមដាននាវានោះរហូតគ្រាន់តែប៉ុន្មានព្យាយាមប៉ុណ្ណោះព្រះនាងបានឡើងមកដល់ខាងលើផ្ទៃទឹករួចទៅហើយគឺជាទស្សនីយភាពមួយដែលនឹកស្មានមិនដល់មិនមែនជានាវាធម្មតានោះទេវាមានក្បាលពួរមាសកន្សៃមានថ្នាក់ថ្នាក់និងក្តោងបីយ៉ាងធំធំ នេះគឺជារាជវង្សបណ្ដែតទឹកព្រះនាងលីសូសម្លាយកាកាយលេីឡំនិងសម្លេងច្រៀងយ៉ាងពីរោះត្រង់ក៏ចូលទៅជិតនាវានោះដោយលោបលោបពួកនាវិកជួបជុំគ្នានៅខាងក្នុងបានរៀបចំពិធីបន់យ៉ាងគគ្រឹកគគ្រេងប៉ុន្តែគេរៀបចំពិធីនេះដើម្បីនរណាគឺដើម្បីជាកិត្តិយសចំពោះព្រះអង្គម្ចាស់វ័យក្មេងមួយអង្គដែលគួរឲ្យស្រឡាញ់ នាងទេពមច្ឆាបានចាប់ចិត្តស្រឡាញ់ទ្រង់ភ្លាមបេះដូងពោពេញដោយភាពជ្រុលច្របល់ព្រះអង្គម្ចាស់ទើបតែមានព្រះជន្មដល់6ព្រះវស្សាតែប៉ុណ្ណោះរូបសំណាកដ៏ល្អដែលព្រះអង្គម្ចាស់ទើបទទួលបានជាអំណោយពីព្រះបិតារបស់ទ្រង់ពេលនោះមេឃក៏ចាប់ផ្ដើមស្រអាប់ខ្យល់ក៏បក់មកយ៉ាងខ្លាំង มหาสมุทรบ้านกำรากพญะลางโดยมีกำหังព្រះនាងធ្លាប់បានឃើញភ្យុះរបៀបនេះជាច្រើនដងរួចមកហើយប៉ុន្តែចំពោះព្រះអង្គម្ចាស់ទ្រង់មានការព្រួយបារម្ភជាអណាចទឹករលកដ៏ធំនេះបានបោះសម្អាតមនុស្សគ្មានសល់អ្វីនៅលើនាវាបន្តិចឡើយទេពមច្ឆាបានជួយស្រោចស្រង់មនុស្សម្នាក់គត់គឺព្រះអង្គម្ចាស់ របស់ទ្រង់ប៉ុន្តែនៅពេលដែលជួយទ្រង់មកដល់លើគោកនោះព្រះអង្គម្ចាស់បានសន្លប់បាត់ស្មារតីទៅហើយពេលនោះព្រះនាងក៏បានច្រៀងថ្នមៗយ៉ាងពីរោះក្បែរព្រះអង្គពីព្រោះតាមគេនិយាយថាពួកមច្ឆាមានឥទ្ធិពលវេទមន្តអ្វីមួយ ចំណែកបក្សីបានពិនិត្យមើលប្រអប់ជើងព្រះអង្គម្ចាស់ឥតមានកម្រើកអ្វីឡើយប៉ុន្តែក្នុងពេលជាមួយគ្នានោះសោណរបស់ព្រះអង្គម្ចាស់បានរួចផុតពីគ្រោះថ្នាក់ក៏ព្រោះយ៉ាងខ្លាំងធ្វើឲ្យព្រះអង្គដឹងប្រកាយឡើងវិញទេពមច្ឆាភ័យខ្លាំងពេកក៏ប្រញាប់មុជបន្លិចខ្លួននៅក្នុងមហាសមុទ្របាត់ទៅព្រះអង្គពុំបានឃើញអ្វីក្រៅពីសោណរមួយក្បាលនេះឡើយ តាជាការពិតដែរឬទេដែលព្រះនាងលែងមានឱកាសបានជួបនឹងបរោះដែលទ្រង់ស្រឡាញ់នោះធ្វើឲ្យទ្រង់មានការសោកស្ដាយនៅពេលដែលវិលត្រឡប់ចូលគហាវិញប៉ុន្តែមានការភ្ញាក់ផ្អើលមួយបានកើតឡើងគឺរូបសំណាកព្រះអង្គម្ចាស់បាននៅទីនោះកំពុងរងចាំទ្រង់រួចជាស្រេចរូបសំណាកនេះបានលេចនៅចំទីកន្លែងល្អណាស់ ព្រះនាងទេពមច្ឆាមានចិត្តរំភើបជាខ្លាំងនៅពេលដែលឃើញរូបសំណាកព្រះអង្គម្ចាស់យើងពុំអាចបែកគ្នាបានឡើយព្រះនាងមានបន្ទូរខ្សឹបៗទៅកាន់រូបសំណាកដែលទ្រង់បានបាក់ចិត្តស្រឡាញ់មកមាត់របស់គេហាក់បីដូចជាមនុស្សមានជីវិតពិតៗតែអនិច្ចានេះព្រះបិតារបស់ទ្រង់យើងមកដល់មានព្រះភ័ក្រក្រហមច្រាលដោយកំហឹងតើនេះជាអ្វីទៅ ព្រះរាជាស្រែកគំហោដោយចង្អុលទៅរូបសំណាកនោះព្រះនាងបានដឹងច្បាស់ថាគ្មានអ្វីត្រូវភូតកុហកព្រះបិតាទៀតទេទ្រង់ក៏ទូលថ្វាយព្រះអង្គនៅរឿងរ៉ាវទាំងអស់នេះ
ពេលនោះព្រះជាខ្ញាល់ជាខ្លាំងលើករាជខណ្ឌមុខ3គ្រូវីគ្រូវត្តបញ្ចេញពន្លឺដោយផ្លេចបន្ទោធ្វើឲ្យរូបសំណាកថ្មបែកខ្ទេចជាច្រើនបំណែកព្រះនាងមានព្រះទ័យមោមងជាខ្លាំងឥឡូវនេះតែខ្ញុំត្រូវធ្វើអ្វីទៅបើសិនជាខ្ញុំមានជើងពីរខ្ញុំនឹងរត់ទៅលើផែនដីហើយខ្ញុំនឹងបានទៅជួបព្រះអង្គម្ចាស់មិនខានឡើយរំពេចនោះស្រាប់តែមានសំឡេងបានបន្លឺពីខាងក្រោយមានជើងពីរគឺគេអាចធ្វើបានអ្នកណានិយាយនឹងនោះគឺជាត្រីធំចាស់រូបអក្រក់គេជាអ្នកនាំសាររបស់មេធ្មប់ដើម្បីព្រះអង្គម្ចាស់ទ្រង់ក៏បានទៅរកមេធ្មប់នោះមែនមេធ្មប់និយាយនឹងទ្រង់ថាខ្ញុំអាចឲ្យជើងពីរដល់ព្រះនាងបានប៉ុន្តែត្រូវមានលក្ខខណ្ឌមួយគឺទ្រង់ត្រូវឲ្យសំឡេងរបស់ទ្រង់មកខ្ញុំសំឡេងខ្ញុំព្រះនាងឆ្លើយទាំងការផិតភ័យមេធ្មប់បន្តទៀតថាក្នុងរយៈពេល3ថ្ងៃបើទ្រង់បានទទួលការថែបថ្នាក់ថ្នមពីយុវជនម្នាក់នោះទ្រង់នឹងបានជួបគ្នាជារៀងរហូតទៅព្រះនាងហាមាត់ជារៀងតាមដែលមេធ្មប់បានស្នើសុំហើយគ្រប់សម្លេងទាំងអស់ដែលចេញពីមាត់របស់ទ្រង់មេធ្មប់ម្នាក់នេះបានប្រមូលយកសម្លេងដាក់ក្នុងគ្រឿងអលង្ការមួយដែលមានរាងដូចខ្យងជាបន្តោងខ្សែករបស់មេធ្មប់នោះបន្ទាប់ពីនោះមកទ្រង់ក៏ខ្លាយជាមនុស្សគោមួយរំពេចបន្ទាប់មកព្រះនាងទេពមច្ឆាក៏មានជើងពីរយ៉ាងល្អប្រណិតបតាគូអនិច្ចាណាជើងទាំងពីរនេះប្រើការពំសើបានល្អសោះព្រោះព្រះនាងមានទំលាប់ជាមួយនឹងកន្ទុយរបស់ទ្រង់ទៅហើយបើសិនជាគ្មានអ្នកណាមកជួយគាំទ្រព្រះនាងទេទ្រង់នឹងត្រូវលង់ទឹកស្លាប់ជាក់ជាពុំខានទម្រាំតែព្រះនាងបានមកដល់លើគោកទ្រង់បានឆ្លក់ទឹកដួលសន្លប់នៅលើឆ្នេរខ្សាច់ទៅហើយកន្លងមកព្រះនាងធ្លាប់តែរស់នៅក្នុងសមុទ្រមិនយល់ពីអ្វីជារបស់មនុស្សឡើយហើយការផ្សងព្រេងរបស់ព្រះនាងក៏ត្រូវបានចាប់ផ្ដើមឡើងអ្នកទី1ដែលឃើញព្រះនាងនៅលើវាលខ្សាច់នោះគឺជាសត្វបក្សីដែលជាមិត្តរបស់ទ្រង់បក្សីនោះគិតថាព្រះនាងមានជើងពីរហើយដូច្នេះទ្រង់ត្រូវតែមានសម្លៀកបំពាក់ដូចនារីទូទៅបក្សីក៏ហើរទៅដែនកោះមួយដើម្បីយករូបដែលវាបានរកឃើញនៅក្នុងសំណល់នាវាមកប្រគល់ឲ្យព្រះនាងហើយទ្រង់បានងក់ក្បាលជាសញ្ញាអរគុណដល់បក្សីបន្ទាប់ពីទេពមច្ឆាតូចមានសម្លៀកបំពាក់ល្អរួចរាល់ហើយព្រះនាងក៏ក្រោកឈរឡើងដើម្បីរៀនដាដំណើរត្រេតត្រោតរបស់ទ្រង់ធ្វើឲ្យយុវជនកំឡោះម្នាក់បានមើលឃើញនៅដំណើរយ៉ាងលំបាកក៏រត់សំដៅទៅជួយទប់ខ្លួនរបស់ព្រះនាងយុវជនកំឡោះនេះហើយដែលមានសុណោដើរតាមគ្រប់ទីកន្លែងគេគឺជាព្រះអង្គម្ចាស់នៃបេះដូងរបស់ទ្រង់ចំណែកព្រះអង្គម្ចាស់វិញមិនស្គាល់នាងទាល់តែសោះតើនាងម្នាក់នេះជានរណាហើយនាងមិនអាចនិយាយបានទៀតផងតើព្រះនាងអាចបញ្យល់ព្រះអង្គដោយពិធីណាទោះជាយ៉ាងនេះក្តីក៏ព្រះអង្គមានចិត្តប្រតិព័ទ្ធនិងស្រឡាញ់ពេញចិត្តនាងហើយនាំនាងទៅនៅក្នុងព្រះរាជវាំងរបស់ទ្រង់ដែរព្រះអង្គបានឲ្យព្រះនាងនៅក្នុងបន្ទប់ដ៏ធំមួយនិងជូនរ៉ូបធ្វើអំពីក្រណាត់ប៉ាក់យ៉ាងស្រស់សុភា2ថ្ងៃបានកន្លងផុតទៅដោយព្រះអង្គពុំទាន់បានអបថើបព្រះនាងនៅឡើយទេនៅពេលព្រឹកថ្ងៃទី3ព្រះនាងទេពមច្ឆាតូចមានការព្រួយបារម្ភជាខ្លាំងព្រោះនៅសល់តែ12ម៉ោងទៀតតែប៉ុណ្ណោះព្រះនាងនឹងគោជារៀងរហូតនៅល្ងាចថ្ងៃដដែលនោះព្រះអង្គម្ចាស់ក៏បានយាងម្ចាស់ក្សត្រីចេះទូកំសាន្តលេងជាមួយគ្នាសត្វបក្សាបក្សីដែលរស់នៅលើទឹកក៏ដឹងពីអាថ៌កំបាំងនេះដែរពួកគេក៏ចង់ឲ្យរឿងនេះបានបញ្ចប់ទៅយ៉ាងឆាប់រហ័សដែរ
ពួកគេក៏ចាប់ផ្ដើមច្រៀងចម្រៀងស្នេហាជាការអបអរសាទរដល់ពួកគេចម្រៀងសត្វបក្សីទាំងអស់បានផ្ដល់អតិពលយ៉ាងឆាប់រហ័សព្រះនាងបានថ្មិចព្រះនេត្រដោយសេចក្តីស្នេហាភ្លាមនោះព្រះអង្គក៏ចាប់ចិត្តស្រឡាញ់ចំពោះនាងតែអនិច្ចាណាស់នៅពេលដែលព្រះអង្គប្រុងអោបថើបនាងនោះស្រាប់តែបរិវារមេធ្មប់មួយបានងើបឡើងពីបាតទឹកដល់ទូឲ្យក្រឡាប់ក្តីស្រមៃរបស់នាងត្រូវបញ្ចប់នៅពេលនេះព្រោះព្រះអាទិត្យបានលិចបាត់ទៅហើយនេះជាឱកាសល្អសម្រាប់ស្រីមេធ្មប់នោះហើយនាងបានប្រែកលាខ្លួនដល់ក្រក់នៅគួរឲ្យខ្លាចនោះទៅជាកញ្ញាមួយរូបដ៏ស្រស់ស្អាតនាងងើបផុតពីទឹកដោយឥទ្ធិពលវេទមន្តរបស់នាងនាងបានឈរនៅលើឆ្នេរខ្សាច់មុនពេលដែលព្រះអង្គម្ចាស់បានមកដល់នាងនោះពាក់ខ្សែកសម្បកខ្យងដែលគេបានទុកសម្លេងរបស់ទេពមច្ឆាតូចនាងនោះញញឹមហើយពោលពាក្យផ្អែមល្ហែមថាសួស្តីព្រះអង្គម្ចាស់ភ្លាមនោះទ្រង់ក៏ត្រូវមុនសណ្ដំពីស្រីថ្មប់មួយរំពេចនាងថ្មប់បានសួរព្រះអង្គម្ចាស់ថាតើទ្រង់ចង់រៀបអភិសេកជាមួយខ្ញុំម្ចាស់ទេព្រះអង្គបានផ្លិចនាងទេពមច្ឆាបាត់ទៅហើយហើយទ្រង់វង្វេងស្មារតីដោយសារស្នេហ៍ស្រីមេធ្មប់នេះទ្រង់ក៏នាំនាងនោះចូលក្នុងរាជវាំងលោកនាយពិធីការមានការងឿងឆ្ងល់ពីរឿងនេះដែរតែក៏បានទទួលបដិសន្ធារកិច្ចដោយសេចក្តីគោរពចំពោះព្រះរាជបិតាវិញក៏មានប្រតិសប្បាយរីករាយចង់រៀបអភិសេកព្រះរាជបុត្រយ៉ាងឆាប់រហ័សដែរបន្ទាប់មកមាននាវាដ៏ធំមួយតុបតែងយ៉ាងល្អប្រណិតបានចាក់ចេញពីកំពង់ផែគឺជានាវារបស់គូស្រករថ្មីនេះនៅលើនាវានោះស្រីថ្មប់បានឆ្លុះកញ្ចក់មាសមួយមើលពីមុខមាត់ដ៏ក្រក់របស់ខ្លួនប៉ុន្តែនៅមាត់បង្អួចមានបាក់សីដ៏ឆ្លាតដែលជាមិត្តល្អរបស់ទេពមច្ឆាតូចវាក៏យល់ដឹងនឹងការពិតដែលមេថ្មប់កំពុងសម្ដែងមិនបង្អង់យូរឡើយបក្សីក៏ហើរទទូលថ្វាយព្រះនាងទេពមច្ឆាដែលកំពុងអង្គុយរង់ចាំព្រះអង្គនៅលើឆ្នេរខ្សាច់ហើយបក្សីក៏ប្រមូលគ្នាយ៉ាងច្រើនជាកម្លាំងសម្រាប់ជួយមិត្តរបស់គេបក្សីនោះស្រែកប្រាប់ដល់បក្សីឲ្យទៀតថាព្រះអង្គម្ចាស់ជាទីស្រឡាញ់របស់ទេពមច្ឆាកំពុងមានគ្រោះថ្នាក់ហើយឆាប់ឡើងនាំគ្នាហើរទៅនាវាជាបន្ទាន់ចំណែកព្រះនាងវិញមានពុះជ្រែកទឹករលកដោយអង្គុយលើធុងទទេមួយអណ្ដែតទឹកដែលអូសទាញដោយត្រីកំភ្លុកកំផ្លែងក្នុងរយៈពេលដ៏ខ្លីបំផុតបក្សីទាំងអស់បានហោះហើរពីលើនាវាប្រងព្រាតចូលយើងនាំគ្នាចឹកទម្លុះទៅមេប្រធានក្រុមបានស្រែកឡើងនៅពេលដែលពួកគេបានរកឃើញទីកន្លែងដែលស្រីថ្មប់លាក់ខ្លួនពួកសត្វបក្សីទាំងនោះបានឃើញស្រីថ្មប់តបតែងកាយនិងស្លៀកពាក់ជាកូនក្រមុំនៅថ្ងៃរៀបការសត្វទាំងអស់លោតចុះទៅលើស្រីថ្មប់ហើយយកចំពោះហែករ៉ូបក្រណាត់បាក់ចោលបក្សីខ្លះបានដកហូតយកគ្រឿងអលង្ការខ្លះទាញខ្សែកខ្យងចេញពីមីថ្មប់ហើយធ្លាក់ទៅលើបន្ទះក្តារនាវាគុជខ្យងចាំងពន្លឺហាក់ដូចជាស្ថិតនៅក្នុងទូបញ្ជាដោយកម្លាំងដ៏អស្ចារ្យមួយគូសវាសនៅក្នុងលំហអាកាសនៅខ្សែកងមួយដ៏ស្រស់ស្អាតគុជចាំងពន្លឺនោះបានធ្លាក់ដោយចៃដន្យចូលទៅក្នុងរង្វង់បបោមាត់ចំហរបស់ម្ចាស់វាគឺជាការចម្លែកគួរឲ្យអស្ចារ្យណាស់នេះជាសំណាងរបស់នាងហើយពាក្យទី1ដែលព្រះនាងស្រែកឡើងនៅពេលដែលបានទទួលសម្លេងមកវិញនោះគឺព្រះអង្គម្ចាស់ភ្លាមនោះព្រះអង្គម្ចាស់ក៏បានស្គាល់នារីដែលខ្លួនស្រឡាញ់ឥឡូវព្រះអង្គបានរួចផុតពីវេទមន្តនៃឥទ្ធិពលមេធ្មប់នោះហើយទ្រង់ក៏ស្ទុះសំដៅទៅរកព្រះនាងភ្លាមហើយពេលនោះកញ្ញាស្រស់ស្អាតក៏បានក្លាយទៅជាស្រីមេធ្មប់វិញដែរ
Phần tay, nấu bế đa cú sẵn ọp khả nha đa chìa chờ nô. Phần nhàng tìm mạch chá, có bán chắp đa miên bạp hẹ sở thla như nhầm lần bệnh này. Dựt bếp bằng tay chá, sợi thông mục sở cho bỏ hai con ở dưới tiệt thà. Bây thường ngày bán con long phát tổ hai, ca thấp đọc phá em là hèm ní, mạnh ai rìa riêng chương tâm bí bàn lại. Còn tên mê thấp bốc nơi dây chọc liềm, nhưng có bắt bóng vào ọp chương tầng cũ. Hãy đu nô lơ nìa viê, cà rong cà sai phân hệ đổ ngưng chứ ngon lô rô bọc bởi ông mà chắc. Mê thấp bốc bàn nơi dây tiệt thà, đầm bấy cho tôn ác căm, nhưng nâng khai tôi cho tiếp mà chào vinh. Hãy bê đai bởi ông mà chắc cho tôi rìa riêng lúc, mê thấp bốc bàn chắc rò. Bôi bệnh niên dạng bên đây nôm dụ tư chứa mùi vỉa. Bệnh ông mà chắc mình bỗng cho chanh xa rây mê thấp mộp nốt. Trong bản tiên lùng bên chế tục đinh ta mê thấp mộp. Tục chì lùng bạc dạng ná. Có trong nơi tự khom ông tu to tổ tiết đòi plech ốc nó cổ thân nạ tương lai. Bệnh ông mình khai ở vầy vầy tương ốc. Bệnh ông mà chắc sẽ đáp tại bệnh đồ ngờ rộ bỏ trong tay phần nốt. Hai trống có lốt chôl tới trong samut phliem. Srai me thmok ban ta dal ti kanlaeng da ku oy khlaach robos vi veng hai. Preah neang te macha oh sangkhom che khlang phliem noh preah baida robos neang ko yeang mok dal. Hai banchea srai me thmok noh tha chu aing pakul neang oy yeung veng mok. Me thmok srai taop veng tha cách sân nhà miền lạc khăn trầm trâu ở hai. Còn sẽ rây rộng bó trông cư chìa cam và sức rộng bó khả nhóm. Lúc tra ta dặn mạch tới trông bà nhạp xua sẽ rây được quay khai nó chạy thà. Lúc tra ta bó ông bó cô đi chạy khăn một bầy nó mở dường. Bởi đây chìa trông miền rất ông này khăn bố ca bẹp đi có ở sẽ rây đời xa để chạy khăn một bầy nị đài. Bạn ta phải ông phụ miên bà tì. Nhờ nhớ đã vây tôi tại sao trông có bà cô để dạy khăn một bầy nít tôi xảy. Thông mốc đầm vây sẽ gây sốc ở rộ bà bọt trầy. Nào bê đề mê thông mốc bàn tôi tôi để dạy khăn một bầy nó khăn ông cần đạp đại về phá liếm. Viết cả lựa để dạy khăn một bầy nó. Bà chung bộ lưu bà rì chìa hỏi xảy lăng nó với tâm bốn đo xa hào. Liêm nốt bà rì chìa nơi chìa sạch nây mà hà xe mốt bà rì bàn tàu nâng côn cát đọt tội mùi. Khá nông bê nụ đá sạp tay bà ông mà chá lịch mục láng. Cho lùng bê nhàng mốt xe rôi tư lơ sầy cần thoát trong cần đạo bệ đốn. Thuê kê sạp bạch băng chì vứt rô lê rụt bạch tử. Bà rì chìa miên bà tay rùm phơp rì rì ở đọc bà má. Bà rù đói bàn bà ông mà chá mọi chùi toàn bê về lìa. Bà rì chìa bàn sốt bê tâm môn đồng mây bà côl chân tâm bì mọi bột vinh. Bà rình điện có bàn khlan chìa sẽ đầy bình lạc gần nạ chìa riêng rò hốt. Hai bà rì chìa bàn đếp áp bì sách bột trái chìa môi nâng bà ông mà chá nô lơ nì viê đỏ chà để bàn đếp cho mô rô chìa sạch. Cù sở có đỏ sáng sạp mai rì rì krom kà sài bà nè đỏ rùm chớp rùm chùi chất nè kò lì dàn nằm tương lai. Số mê ca thú vị đâm la bà gọp ta sẽ đầy sọc sở bài khả năng chư vật cổ rộp bà kà. Bà nhà, nó mọc nó bắt bì sọt. Hay bắt bì sọt, nó mọc nơi cất tế bình định.